បន្តថាស្របពេលអ្នកជំងឺកូវីដ-19ជាច្រើនកំពុងជួបប្រទះនៅកង្វះអុកស៊ីហ្សែននិងគ្រែពេទ្យសម្រាប់ព្យាបាលថ្នាំដែលត្រូវបានអនុម័តនេះគឺនឹងអាចជួយជីវិតរបស់អ្នកជំងឺបានដោយកាត់បន្ថយអត្រាចូលសម្រាប់នៅមន្ទីរពេទ្យ